ចាប់រាប់ពីភូមិអំពើនស្ដេចគង់ជ្រុងស្រឡៅកន្លងច្រកស្ដៅភូមិខ្ញុំឡងជ្រៃបួងទឹកព្រៃតាព្រឹតត្រពាំងមេត្រីស្វ័យផ្អែមច្រកក្លីព្រៃនគរគីជាងគៀងខ្នាចធាយខ្ជាយភូមិត្រែងដងតុងរងវែងវាលទនីបោះអាស័យព្រៃពួកភូមិមីព្រៃពីព្រៀមទុំសុភីភូមិព្រៃសំណាងកាក់ព្រៃកាសកើយព្រៃខ្ពុំភូមិជ្រើសកោះមាក់ប្រាឆ្នាំគូបងធំចុះមកភូមិឃ្លាំងកំរែងកសាំងភូមិអង្គរជ័យដំណាក់កន្ទួតអូរលោះកន់ថយជ័យខ្ពស់ត្រពាំងជ្រៃត្រពាំងសង្កែភូមិស្រែព្រៃក្រសាំងមានជ័យភូមិមរះព្រៅដំណាក់ត្រយងត្រពាំងឲ្យវែងអង្គរងអូស្លែងឆ្លៀតភូមិស្រូវវែងក្រាំងជេកក្រាំងក្រូចភូមិក្រាំងស្បូវក្រាំងឆ្នាយក្រាំងលាវអូកណ្ដាលភូមិព្រៃតកុយទូលស្រងាំភ្នំលាវកោះសំភូមិអង្គរឡាអំពេងតពីងកណ្ដាលទូលភូមិអូពពូលត្រពាំងត្រាញ់ដែលនាងទេចម្រៀកព្រៃធំបានីវតមុំភូមិកណ្ដាញ់ើភូមិអង្គរពាក់ដំណាក់ក្រឡាញ់ថ្មដប់ភ្នំពេញពេជ្រជនីស្រពលជលដំត្រពាំងនាលដូនយ៉ៃជុំគ្រៀលភ្នំអាស៊ីកោះឈឿងតខ្វាយភូមិបាយទីអានេះស្រែជាកោះកច្ចាន់សេះតកូនសัตว์ភូមិកំពង់នុងតពាំងសាឡាកថាវងភូមិស្រែកាន់វលស្រងើកែវកសាំងទូលស្រមកោះត្រមូងស្រែធំព្រៃលុកឃុំកងកេងអូអង្ញាហេងពោចំតងហើយប
បារាយស្រះវៀងស្លាប់លៀងភងបាក់នឹមស្រែក្នុងពញាអង្គរត្រាំកក់ច្រកកេះថ្នោតចុងស្រង់ពូជុំវត្តអង្គត្រាំសសរដំណាក់ចំបងទូលស្រមោកោះផ្ដៅដាស់កោបន្ទាយព្រៃអំព្រៀងជើងកោត្រពាំងគៀភូមិលាក់កេជាតែពាំង៣ចាក់ជ្រុំព្រៃតំពនុងសលៃក្រាំងទូទូលក្ដីដំរីលេញាំងភូមិត្រពាំងមនោះកោះត្រមួងត្រពាំងក្ដារូងវាចិនវងវែងប្រជាភូមិលោកចុះមកភូមិត្រែងភូមិត្បាំងវែងកងចលោះកើកំណាប់រອບភូមិអមៃអីតាដែលខ្ញុំលើកជូនអូនញាតស្រីប្រុសມັນបានសពគ្រប់សង្ខេបត្រឹមភូមិកោះចលោះលៀលោកស្រីប្រសុំជូនពរជ័យមុននឹងបញ្ចប់ខ្ញុំសូមជូនអើយពរដល់បងប្អូនអ៊ំយាយតាមិត្តពូមីងគ្រប់អាត្មាក្មួយក៏មារាក៏មារាយសូមឲ្យបានសុខទាំងថ្ងៃយប់អើយកុំឲ្យមានជួបអសន្នភ័យឆ្នះមាសត្រូវទឹះ8បានសុខសួស្រីសពវេលីកំអើយចុករយស្ពឹកស្រពន់ឈឺក្បាលខ្លន់ក្រុនក្តៅរងីសូមអើយមានជោគជ័យលាភាគ្រប់ពេលវេលាកំអើយខុសកើបងប្អូនធ្វើស្រែចំការដាក់ដាំកាលណាឲ្យកើតដុះកើទាំងពីរពពាយខំមនុស្សអលឹកពេងពោះត្រសក់ស្ពៃបូតសណ្តែកស្រូវអំពៅជែកលពៅត្រឡាចសន្តែកដីខណោលមុតថ្នោតឫស្សីអ្នកប្រាំងរុនប្រៃទីសេដា
មង្ឃិតសៅម៉ៅត្រាវសាគូដំឡូងលងមួលូស្លាកាន់ទួត7ឆ្នាំកញ្ឆាអើយសាលស្លាប់ខាត់ណាជីមញៀងកញ្ឆាយលមៀកលមៀកម្រេចខ្ញីសក្រីញ៉ោតៃជីងកាមវីជីងកាមដើមដាបក្រពើកសង់កុំជីងវងមកទេខ្ជិលខ្ទឹមព្រីងដំបាយក្រូចឆ្មាក្រូចសាយក្រអល់សាំងដងរំដេញក្រឡាញ់មាននោនងអើយចាំទីលងបេងមិនហើយយើងអាយ៉ាងទៀតសូមឲ្យអស់លោកអ្នកមានប្រដាប់ប្រើប្រាស់គ្រប់មកក្នុងផ្ទះកុំខ្វះឡើយក្រែពូកកន្ទែលមុងភួយខ្នើយរនាំងវាំងននម៉ាស៊ីនទេពូថៅកំបាត់ក្រាស់ឆ្នាត់កញ្ចក់រត់យកដង្ហើបក់ទូរទស្សន៍ម៉ាញ់ឯងក្រវីដូកាញ់ច្រែងចង្អេអើយចប់ពេលបង្គីកៅអីយ៉ាងញ៉ាំកលរណោះចាំថាថាំងល្អីនៅកន្តាំងអត់ខ្វះអ្វីជ្រូកក្តាន់មន់ទាពភាជាមអូតលាជាងគៀងថ្មដៃកែចង្កាស់ឈើគូច្រពោះតែសេះផ្ទាល់មជុលជេកំបាត់កសំណាញ់ឈប់ងងខ្វាងកណ្ឌីវសន្ទុយកៅត្រៀងឈ្មោកសាអង្កថាត្រង់អង្រុតឆ្នាំងអ៊ុតអោខោជាលខេងខឹងលូទូតកតាំងកន្ត្រៃជើងពៀនមានបៃត្រតខេខឹមស្គរត្រែបារាំងមងសោជបៃក្លុយកលអងអើយគីតាយូលងកំសៀវបាននឹងពងទឹកដៅកែវវាឆាមានទាំងពីជើងមកកំសៀវប៉ាន់អាណាពលាដៃខួងដៃឆ្វានពញាក់ឡើងថ្មម៉ានឆ្វានថ្មនោះដៃឆាបដៃឈូសទូកណោតរហ័តល្វីសោតក្តោអង្ងើឈឹងតបល
បុកត្បាល់កាន់ឡានអង្រឹងលំពេងដៅដង់ម៉ាស៊ីនតិចម៉ាស៊ីនបូមទឹកម៉ាស៊ីនភ្លើងពេលយប់បើកឡើងភ្លឺចាំងជះក្រោយមុខក្រៅក្នុងភ្លើងអត់ខ្វះភ្លឺចាំងពេញផ្ទះយប់ដូចថ្ងៃមានទាំងពីប្រដាប់ស្លៀកពាក់តាក់តែងខ្លួនមានទាំងពីគួនកន់សែងដៃស៊ីប៉ស៊ីប៉ងសរងស្បៃសំពត់សំឡុយហូលសឹងឡាវមួកកន្សែងសូត្រនាឡិកាស្បៃជើងវ៉ែនតាខៀងខោអាវកោខ្សែដៃជាជាងកៅការ៉េមសៅព្រេងទឹកអប់មានគ្រឿងហូបចុកបុកទុំពីសម្បោធូធាអត់ព្រួយថោប៉ាអង្គពេញបោទឹកស៊ីអ៊ូវពេញដបអំបិលពេញពីងសៀងពេញកឡោមានទាំងពីប្រហុកអើយផ្អកខ្លាញ់ម៉ាំគីប៊ីជើងទឹកត្រីស្ករពេលហូបមានអាំងមានជៀនខខ្វៃជ្រក់ដុតស្ងោររលីងឆាសូមឲ្យអស់លោកអ្នកបានជួបពុទ្ធពួរថ្លៃថ្លាវូបវរ៤ប្រការកុំឲ្យរោវៀតឃ្លៀតទៅណាពួរ៤ប្រការបានជួបជាឯពួរទី១គឺអាយុពួរទី២នោះគឺវណ្ណៈកើពោទី3គឺសុខៈ4គឺពលៈនៅជួបចាំអាយុសូមបានអាយុវែងឋិតទេអង្វែងរាប់100ឆ្នាំសូមកុំឲ្យមានអកុសលកម្មដិតដាមតាមប្រាណបានឡើយណាសូមមូលបងប្អូនកូនប្រុសស្រីមូលប្រពន្ធប្តីមាតាបិតាកុំឲ្យបែកបាត់ព្រាត់ឡើយណាអើយជួបគ្នានៅដល់ចាំក្រឹតក្រែងយើងត្រីផ្ទក់ដោះថ្មងទុំដោះកុយផ្លុំផេះមិនហុយរុយដោះស្នែងយើងអាយុវែងឆ្ងាយយូរអង្វែងខ្មោចជួវងវែងធ្វើលៀងត្រូវវណ្ណៈសូមឲ្យមានពណ៌សម្បុរកាយស្អាតស្អំអត់ណាស្រូវអ្នកផងទាំងឡាយគុណមើលទៅត្រូវភ្នែកអត់មានទាស់ត្រង់ណាទាំងពីមុខមាត់ភ្នែកច្រមុះស័កសមទាំងអស់ក៏ចង្ការចង្កេះជង្គង់ត្រជាស្មាដៃជើងតន្តាគ្មានទាស់អ្វីសូមឲ្យបានសុខកាយរីករាយសប្បាយទាំងប្រុសស្រី
ដេកសុកដើរឈោអង្គុយសុកទាំងយប់ថ្ងៃគ្មានទុកសោកសូមសុកទាំងពីបច្ចុប្បន្នរហូតទៅដល់បរិលោកកុំឲ្យមានព្រួយភ័យទុកសោកម្អើយកុំឲ្យមានរោគមកបៀតប្រានអ្នកសូមឲ្យមានកម្លាំងកាយសធាខ្លាំងព្រាពំបានជារាខ្លាមោះមុតដូចប្រខណ្ឌលះកាត់បងបាននៅមិនឆេះរយៈពលគឺសាច់ក្តីកំណាញ់ស្វិតជាប់មកអំឲ្យរបេះកើចេញពីសណ្ដានបានថ្ងៃនេះក៏សងកក់សល់សន្សំទុកមួយយ៉ាងទៀតសូមបងប្អូនអ៊ំយាយតាប្រធានដើមការលោកអ្នកស្រុកកើពីថ្ងៃនេះទៅតថ្ងៃមុខសូមជួបសម្បត្តិ3ប្រការទី1សម្បត្តិមនុស្សលោកទី2សម្បត្តិទេវតា3គឺនៅពីឋានសុខាជួបដោយប្រាថ្នាកុំឃ្លាតឡើយគង់ណៃគឺខ្ញុំសូមបងអូនកាយហើយលើកហាត់ប្រណិប័តគោរពលាលោកហើយសូមនៅឲ្យទុកឲ្យសុខទុកឲ្យសบายអើយខ្ញុំសូមលាហើយទាំងអាល័យអីខ្ញុំសូមលាហើយទាំងអាល័យអើយ